ជំរាបសួរប្រិមិត្ត Facebook ជាទីមេត្រីថ្ងៃនេះខ្ញុំបាទសុនារ៉ូមានកិត្តិយសសូមបង្ហាញមុខទីថ្មីម្ដងទៀតហើយនៅក្នុងពេលខាងមុខដ៏ខ្លីនេះប្រហែលជានឹងមានកិច្ចប្រជុំកម្ពុជារវាងមេដឹកនាំគណបកទាំងពីរនេះគឺជាឱកាសមួយសំខាន់ណាស់សម្រាប់ខ្ញុំតាំងពីឯពីអឺ ការធ្វើការជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំគឺជាអ្នកធ្វើសំណើឲ្យមានកិច្ចប្រជុំកំពូលឆ្នាំ1998រហូតដល់ឈានទៅដល់ដំណាក់ស្ណាយរវាងលោកហ៊ុនសែនជាមួយនឹងសម្ដេចក្រមព្រះនរោត្តមរណរិតនិងក្រមអធិបតេយ្យភាពរបស់សម្ដេចសេនុពីព្រោះខ្ញុំយល់ថានៅប្រទេសកម្ពុជាយើងមានតែឋានឹកនាំកំពូលទេដែលមានសិទ្ធិសម្ bracht នៅកិច្ចការយុទ្ធសាស្ត្រ នឹងកិច្ចការធំធំដោយជោគជ័យបានអញ្ចឹងហើយខ្ញុំមានសេចក្តីសង្ឃឹមថាកិច្ចប្រជុំកម្ពុជានេះនឹងដោះស្រាយបញ្ហាធំធំរបស់ប្រទេសជាតិឲ្យបានល្អប្រសើរដើម្បីឧត្តមប្រយោជន៍ប្រទេសជាតិយើងផង ដែល៣ជាដំណើរការដ៏ល្អនៃលក្ខិប្រជាតេយ្យនៅពេលអនាគតផងហើយក៏ដើម្បីលោកហ៊ុនសែនមានឱកាសដើម្បីស្ដារមុខមាត់កិត្តិយសរបស់គាត់ដែលត្រូវតែខូចខាតធ្ងន់ធ្ងរណាស់បន្ទាប់ពីបោះឆ្នោតរហូតដល់បច្ចុប្បន្ននេះដូច្នេះហើយការធ្វើសម្បទាននិងអាចជួយឲ្យលោកហ៊ុនសែននិងគាត់បង្ហាញជាមួយនឹងសាធារណមតិប្រជាពលរដ្ឋខ្មែរថាគាត់ក៏មានច័ន្ទៈក្នុងការដោះស្រាយបញ្ហាជា គាត់ក៏មានទឹកចិត្តស្នេហាជាតិដែរមិនមែនជាគាត់គិតតែពីប្រយោជន៍ទៅពីកំបពួកនឹងក្រសានិយមរបស់គាត់ទេចំណែកនឹងខាងគណៈបកសម្ពុជាក៏មានផលប្រយោជន៍ច្រើនណាស់ចောင်းរយៈនៃការដោះស្រ័យនៃបញ្ហាចរចានេះ យើងនឹងដោះស្រាយបញ្ហាគលឹះធំធំដើម្បី ত্রিম រៀបចំឲ្យជ័យជំនះរបស់គណៈបកសម្គោះជាតិនេះពេលខាងមុខនេះបានរលូនประกอบដោយសន្តិភាពប្រកោលដោយអហិង្សាហើយឆ្នះរបស់យើងគឺឆ្នះក្នុងកិត្តិយសឆ្នះនៅក្នុងសក្តីសោមនស្សរីករាយរបស់វិជ្ជាបុរដ្ឋខ្មែរទាំងអស់គ្នាអញ្ចឹងហើយខ្ញុំជឿថាការសម្រុបសម្រួលនយោបាយជាតិមួយដដ៏ធំនេះក្នុងក្នុងวงใต้ក្នុងសាមគ្គីជាតិនេះវានឹងអំណោយទានណាស់ជួយឲ្យ ដល់ប្រជាពលរដ្ឋខ្មែរមានអារម្មណ៍ថាយើងអាចមកចះការទៅលើដោះស្រាយបញ្ហាជាតិដល់មិនមានការជ្រៀតជ្រែកពីបរទេសឈ្លានពានណាឬក៏បរទេសមហាអំណាចណាសំខាន់បំផុតគឺខ្មែរនិងខ្មែរចេះនយោបាយគ្នាខិតខំបង្រួញនឹងបញ្ហាដែលមានកៅថាទំនាស់គ្នានឹងឲ្យកាន់តែតូច ពីព្រោះយើងដឹងហើយថាចំនួនវាយបាក់វាយកັບសម្រាប់គ្នាមិនមែនជាជ្រើសដល់ល្អសម្រាប់ខ្មែរទេយើងមើលបត្តិសត300ឆ្នាំកន្លងមកខ្មែរនិងខ្មែរកັບសម្រាប់គ្នាខ្មែរមកខាងតពឹងយួនខ្មែរមកខាងតពឹងសៀមហើយពឹងហើយរួយខាយដល់ពេលបានឈ្នះ ជាកាត់ដីឲ្យមកតិចម្ដងតិចម្ដងបាត់បងទឹកដីថាភៀកខាងកើតផងភៀកខាងលិចផងធ្វើឲ្យខ្មែរបងរួយទូចដល់នេះពេលបច្ចុប្បន្នដូច្នោះខ្មែររួយទូចនេះពេលបច្ចុប្បន្ននេះมันអាចទៅថា afford ឬក៏มันអាចគឺថាថាត្រមト ्रो នឹងការឆ្លុះគ្នា ប្រកាយគ្នាកັບសម្លាប់គ្នាបន្តបន្តទៅទីទីទេចឹងហើយសូមអំពាវនាវឲ្យមេនសិកាជាតិមេនសិកាស្នេហាប្រជាពលរដ្ឋរបស់មេដឹកនាំតែគ្រប់ភិគីទាំងអស់ហ្នឹងសូមមេត្តារកដំណោះស្រាយយ៉ាងម៉េចទៅជាក់កិច្ចជុំជាងនេះដើម្បីដោះស្រាយក្នុងនវងជាតិជីវវាងនៃការបែកបាក់ពីព្រោះការបែកបាក់វានឹងនាំទៅពឹងខាងលិចខាងកើតដើម្បីមកជួយដោះស្រាយហើយដល់ពេលដោះស្រាយហើយយើងនឹងវ័នកកហើយខ្ញុំយកឧទាហរណ៍ជាក់ស្ដែងដូចនៅ ប្រទេសអ៊ុយក្រែនហើយម្សិលមិញនេះលោកអតីតប្រធាននេះតបដីយ៉ានុគូវិតដែលជាប្រធាននេះដីត្រូវគេដេញចេញពីអំណាចដោយសារបាតកម្មនេះគាត់បានរឹករត់ទៅខាងប្រទេសរុស្ស៊ីរួចហើយបានពឹងពាក់អញ្ជើញប្រទេសរុស្ស៊ីលើកតបជោគទៅក្នុងតំបន់គ្រីមេដើម្បីនឹងដោះស្រាយបញ្ហាតែរុស្ស៊ីលើកតបទៅមិនមែនដោះស្រាយបញ្ហាបែរជារុស្ស៊ី គណត្រូលឲ្យប្រជាពលរដ្ឋនៅក្នុងតំបន់ក្រីមេដែលមានប្រជាពលរដ្ឋរុស្ស៊ីដកច្រើនកករូននៅនឹងធ្វើឲ្យថាបរជាមតិទៀមទីឯករាជដោយខាងបន្តពីទៀមទីឯករាជនេះដាក់បង្ចោទៅក្នុងសហព័ន្ធរុស្ស៊ីអញ្ចឹងនៅតំបន់ក្រីមេនេះដោយសារកំហុសដ៏ធ្ងន់ធ្ងររបស់ អលោកប្រធាននីតបដៃយ៉ានូគូវិចរបស់ប្រទេសអ៊ុក្រែនដែលអញ្ជើញកងទ័ពបរទេសមកលើទឹកដីខ្លួនឯងនឹងហើយធ្វើឲ្យបាត់បង់ទឹកដីអញ្ចឹងគាត់คล้ายទៅជាជនដែលហៅថាជនកបតជាតិក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសអ៊ុក្រែនគ្មានថ្ងៃលុបលាងបានទេអញ្ចឹងពជាជាតិខ្មែរយើងគួរយកជាគំរូយើងមិនគួរដោះស្រាយដោយបញ្ហាហង្សាកັບសម្លាប់គ្នាឬក៏ធ្វើឲ្យភិក្ខីណាមួយដែលបាត់បង់កិត្តិយសឬកបាត់បង់មុខមាត់ងន់ធ្ងរពេក កាន់ហើយយើងត្រូវតើមានវិធីសាស្ត្រដោះស្រាយយ៉ាងណាឲ្យវាសំរុំចំណេញដល់ខ្មែរពីព្រោះខ្មែរណាក៏ជាខ្មែរដែរតែបើសិនជាយើងមិនដោះស្រាយចំណេញខ្មែរបរទេសជ្រៀតជ្រែកចូលគឺយើងខាតធ្ងន់ធ្ងរណាស់អញ្ចឹងតើមានវិធីប្រតិបត្តិយ៉ាងណាចំពោះកិច្ចប្រជុំកម្ពុលនេះតាមយោបល់ខ្ញុំបាទមានចំនួនច្រើនតែខ្ញុំសូមការអនុញ្ញាតលើកឡើងនៅ4 ខ្ញុំណត់ហើយបងសិនជាពេលវេលានៃការនិយាយនេះមិនមិនគ្រប់គ្រាន់ខ្ញុំអាចធ្វើជាភ្នាក់ងារទី1និងភ្នាក់ងារទី2នៃការ Talk Show ថ្ងៃនេះរបស់ខ្ញុំបាទបញ្ហាទី1នៃការដោះស្រាយជំនួបកម្ពុនេះច្បាស់ហើយគឺជាបញ្ហាដោះស្រាយបញ្ហាអឺបោះឆ្នោតបាទការអឺស៊ើបអង្កេត កដោះជាជំនួយនៃការកាយតម្រងជាពិសេសគឺការកាយតម្រងគោចោបកណៈកម្មការរៀបចំការបោះឆ្នោតកដោះជាកាយតម្រងនីតិវិធីវិជាវិធីសាស្ត្រនៃការដើម្បីស្រង់បញ្ជីស្ថតិតេកដោះជាធ្វើបញ្ជីបោះឆ្នោតឡើងវិញឲ្យមានយុតិធធមមានដំណាលភិបហើយមានយន្តការនៃការត្រួតពិនិត្យនៃការធ្វើយ៉ាងណាឲ្យធានាឲ្យដំណើរការបោះឆ្នោតនឹងពិតជាសេរី ត្រឹមត្រូវយុទ្ធធរហើយអាចទុកចិត្តបានគ្រប់ភៀកីទាំងអស់ទោះបីជាវាល្អមិនអាចល្អឥតខ្ចោះទេតែវាអាចទទួលយកបានសំរម្យសម្រាប់គ្រប់ភៀកីទាំងអស់អញ្ចឹងហើយនេះគឺជាការសំខាន់ណាស់ការដោះស្រាយនេះវាទៀមទាពេលវេលាឧទាហរណ៍បើមិនជាទោះបីជាមានការយល់ព្រមអំពីការរៀបចំសមាសភាពគណៈកម្មការបោះឆ្នោតឧទាហរណ៍ដោយខាងសង្គ្រោះជាតិទៀមទាឲ្យគណៈកម្មការនេះត្រូវតែជាស្ថាប័នរបស់ រដ្ឋធម្មនុញ្ញបើស្ថាប័នរដ្ឋធម្មនុញ្ញក៏វាគ្មានអីខុសជាមួយនឹងស្ថាប័នធ្នាក់ច្បាប់ដែរអញ្ចឹងហើយគណៈបកប្រជាជនកម្ពុជាមិនគួរមានអីចំទាស់ទេពីព្រោះស្ថាប័នរដ្ឋធម្មនុញ្ញវាកាន់តែធ្វើលើកដំឡៃនៃគណៈកម្មការរៀបចំការបោះឆ្នោតនេះឲ្យកាន់តែមានប្រសិទ្ធភាពក្នុងជាស្ថាប័នកម្ពូលមួយក្នុងចំណោមស្ថាប័នកម្ពូលរបស់រដ្ឋដែលមានចរិតឯករាជ្យពិតប្រាកដ ចឹងហើយចំណុចនេះខ្ញុំថាគ្មានអីត្រូវតែមានចំណុចអីបុគ្គលគ្នាទេចឹងដោះស្រាយបញ្ហានៃការបោះឆ្នោតនេះបានល្អវានឹងធ្វើឲ្យដំណើរការនៃការបោះឆ្នោតលឿនក្រោយៗទៀតមានកៅថាភាពធូរស្បើយมันមានការប្រតិកម្មឬកំហឹងអីខ្លាំងខ្លាដោយបច្ចុប្បន្ននេះទេបាទចឹងចំណុចទី1នេះខ្ញុំបាននិយាយច្រើនដងនៅក្នុង Talk Show ហើយខ្ញុំមិនរំលឹកឡើងវិញទេ ប៉ុន្តែចំណុចទី2គឺថាចំណុចដែលខ្ញុំចង់លើកឡើងគឺនីយាយអំពីការបោះឆ្នោតឡើងវិញឬក៏ការបោះឆ្នោតមុនអាណត្តិដែលខាងកណបកសង្គហជាតិទៀមទាឲ្យមានការបោះឆ្នោតឡើងវិញឬក៏បោះឆ្នោតមុនអាណត្តិហើយនេះគឺជាចំណុចមួយដែលអាចមានការសម្របសម្រួលខ្លះឧទាហរណ៍ដោយថាអាណត្តិបច្ចុប្បន្ននេះរបស់រដ្ឋាភិបាលឬអាណត្តិ របស់ក្រមពេកសាឃុំសង្កាត់មានរយៈពេល15ឆ្នាំរយៈពេល5ឆ្នាំជាទូទៅគឺជាមិនមែនជាអាណត្តិដែលគ្រប់ប្រទេសទាំងអស់ជ្រើសរើសយកទេមានតែប្រទេសកម្ពុជាយើងទេប្រហែលជាអស់លោកឆ្នាំ1993ដួលរលំអំណាចពេកគាត់ពងាអាណត្តិរហូត15ឆ្នាំតាមវិធីសា ដោយបណ្ដាប្រទេសដែលដើរតាមប្រព័ន្ធវិធីនីតិប្បញ្ញត្តិបិទនីតិប្បញ្ញត្តិអាចមានអាណត្តិ5ឆ្នាំតែប្រព័ន្ធសភានិយមជាទូទៅនៅលើសកលលោកគេយកប្រព័ន្ធតែ4ឆ្នាំទេយ៉ាងហើយលំមសំរុំសម្រាប់ប្រទេសកម្ពុជាយើងវល់ត្រឡប់ទៅរោគប្រព័ន្ធសភានិយមដោយគេដូចឯងដើម្បីកំណត់អាណត្តិគឺក្នុងវង4ឆ្នាំដោយគេឲ្យក្រុមប្រឹក្សា អឺនៃនៃឃុំសង្កាត់នឹងក៏មានអាណត្តិ4ឆ្នាំដែរដូច្នេះបើសិនជាគណៈបកប្រជាជនកម្ពុជាដែលមានលោកហ៊ុនសែនយល់ព្រមចំពោះបញ្ហានេះយើងអាចអឺសម្របសម្រួលធ្វើឲ្យការបោះឆ្នោតបានមុនមួយឆ្នាំមានន័យថាកម្មពុខសាឃុំសង្កាត់ដែលត្រូវបោះឆ្នោតឆ្នាំ2017នេះខិតមកនៅ2016ចំណាយការបោះឆ្នោតសភាដើម្បីអឺ ជាបោះឆ្នោតជាតិដើម្បីរើសកបាម៉ាស៊ីនរដ្ឋាភិបាលពី2018ខិតមកនៅ2017នេះគឺជាជំរឿនដល់ល្អបំផុតហើយវារក្សាមុខមាត់កិត្តិយសទាំងសង្ខាងទាំងគណៈបអសង្គមជាតិទាំងគណៈបពាជនចំពោះគណៈបសង្គមជាតិយើងចាប់ផ្ដើមពីនេះ2014 ហូត2016បោះឆ្នោតឃុំសង្កាត់តែអញ្ចឹងហើយនៅសល់តែ1ឆ្នាំសម្រាប់ការរៀបចំនេះ2015យើងត្រៀមចូលយុទ្ធនាការបណ្ដាបណ្ដាសម្រាប់បោះឆ្នោតឃុំសង្កាត់ការបោះឆ្នោតភូមិឃុំសង្កាត់នេះមានគេហៅថាអត្តន័យមានតម្លៃជាប្រវត្តិសាស្ត្រសំខាន់ណាស់ពីព្រោះដើម្បីឈានទៅអំណាចកាន់កាប់អំណាចជាតិទាំងមូលបានលុបត្រាតតែយើងកាន់កាប់អំណាចដូចតាមមូលដ្ឋានភូមិឃុំនេះឯងដែលគឺជាឫសជាឫសគល់នៃអំណាច អញ្ចឹងហើយខ្ញុំថាបើសិនជាមានការកាត់បន្ថយអំណាចរដ្ឋមួយឆ្នាំទាំងអំណាចគណៈរដ្ឋគណៈជាតិនិងក្រមជាតិមួយឆ្នាំមុនគឺជាចម្រឺដល់ល្អឲ្យគណៈបកសង្គមជាតិអាចទៅទៅយកបានសំរងដើម្បីត្រៀមរៀបចំចូលយុទ្ធនាការនៃការបោះឆ្នោតភូមិឃុំសង្កាត់នីឆ្នាំ2016នេះហើយអញ្ចឹងហើយរួចហើយបើចប់ពី2016យើងឈានចូលមួយកម្រិតទៀតនៃការត្រៀមបោះឆ្នោត គណៈជាតិឆ្នាំ2017នេះគឺជាជំរឹះដល់ល្អបំផុតដែលខ្ញុំយល់ថាវាមានលក្ខណៈសមរម្យសម្រាប់ពេលវេលានៃការរៀបចំផងពីព្រោះថា2016នេះយើងត្រូវការបង្ហាញបោះឆ្នោតថ្មីអញ្ចឹងពីនេះដល់2016នៅសល់តែ2ឆ្នាំទេ2ឆ្នាំអញ្ចឹងហើយអាចចំណុចទី1ដែលខ្ញុំនិយាយថាកែប្រែ គណៈកម្មការកោសជុះបកកែប្រែបញ្ជីពោះឆ្នោតនឹងយើងនៅស ਾਲ ា2ឆ្នាំសម្រាប់ធ្វើការយកមកសំរុំមានន័យថាយើងលុបបញ្ជីចាស់ទាំងអស់យើងស្រង់សតិតិបញ្ជីថ្មីយើងផ្ដល់អត្តសញ្ញាណប័ណ្ណឲ្យពលរដ្ឋអាចចូលរួមបោះឆ្នោតដោយសេរីនិងត្រឹមត្រូវហើយរួចក្រោយយើងលុប ចូលឈ្មោះដែលជនបរទេសទាំង lain ណាដែលមិនស្របច្បាប់នៅប្រទេសកម្ពុជាយើងមិនមានសិទ្ធិបោះឆ្នោតនោះគឺថាយើងត្រូវលុបចោលទាំងអស់ហើយយើងរៀបចំគណៈកម្មការបោះឆ្នោតឲ្យសមរម្យដូចនេះរយៈពេល2ឆ្នាំតាមពិតយើងយុនឹកឃើញថាយូរតែធាតុពិតលឿនណាស់បើមិនជិយើងរៀបចំសឹងតែមិនទាន់ផងរៀបចំការងារច្រើនណាស់អញ្ចឹងហើយសមរម្យនឹងគណៈបកសង្គមជាតិទទួលយកសំណើនៃការបំពេញអាណត្តិរបស់រដ្ឋាភិបាលបង ប្រួនអណត្តិរបស់គមពិកษาភូមិឃុំសង្កាត់នេះគឺជាការលល្អបំផត់គឺសម្រាប់2016និង2017នេះអញ្ចឹងវារក្សាឲ្យមានគេហៅថាកិត្តិយសក៏ដូចជាមុខមាត់ទាំងសងខាងអានឹងខ្ញុំខ្ញុំសូមលឺកចំពោះចំណុចទី2អំពីការដោះស្រាយនៃការទីមទីរបស់ឆ្នោតឡើងវិញមុនអណត្តិនេះឯងចំណុចចំណុចទី3ខ្ញុំឃើញមានសារៈសំខាន់ណាស់ដែរដែល កិច្ចប្រជុំកំពូលគោលតែយកចិត្តទុកដាក់គឺការកំណត់អាណត្តិរបស់នយោបាយរដ្ឋមន្ត្រីការកំណត់អាណត្តិរបស់នយោបាយរដ្ឋមន្ត្រីនេះមានសារៈសំខាន់ណាស់ពីព្រោះថាជុំស្មាតស្តាប់មតិរបស់លោកបណ្ឌិតសុកទួយគាត់ឬក៏បណ្ឌិតដតៃឬក៏អស់លោកដតៃខ្លះដែលគាត់មានយោបល់ថាមិនគួរកំណត់អាណត្តិទេពីព្រោះប្រទេសយើងធ្វើតាមប្រពន្ធសភានិយមជាការពិតណាស់ ប <laughs> ្រព័ន្ធសភានិយមរបស់ប្រទេសកម្ពុជាយើងគឺមិនបោះឆ្នោតជ្រើសរើសនាយរដ្ឋមន្ត្រីទេយើងបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រក៏ប៉ុន្តែយើងត្រូវតែមើលកលៈទេសៈចាក់ស្ដែងនៃនយោបាយក៏ដូចជាទឹកទាបជ្បាប់នៅប្រទេសកម្ពុជាយើងនៅប្រទេសដែលតាមប្រព័ន្ធសភានិយមគេមានប្រមុខរដ្ឋក៏ដូចជាដែលមានប្រមុខរដ្ឋមួយដែលមានអំណាចសមសមគួរឧទាហរណ៍ដូចនៅប្រទេសថៃ ទ <t> ោះបីប្រទេសមហាសដ្ឋថៃមិនកាន់អំណាចតែប្រជាជាតិថៃមានប្រជាប្រិយភាពខ្លាំងណាស់ហើយប្រទេសមួយចំនួនទៀតប្រធាននាយតីមានសិទ្ធក្នុងការអឺដកតម្ណែងឬទម្លាក់នាយរដ្ឋមន្ត្រីចំណែកនៅប្រទេសកម្ពុជាយើងទោះបីយើងតាមប្រព័ន្ធសាភានិយមក៏មិនពិតតែនាយករដ្ឋមន្ត្រីយើងមានអំណាចខ្លាំងណាស់អំណាចខ្លាំងប្រហាក់ប្រហែលនឹងអំណាចរបស់ អរប្រធានីតបដីនៅប្រទេសដតៃនេះហេតុអ្វីពីព្រោះរដ្ឋធម្មនុញ្ញយើងកំណត់ថាព្រះមហាស្ដេចទ្រង់គ្រងរាជតែមិនកាន់អំណាចអញ្ចឹងរដ្ឋសភាយើងកំហិតអំណាចទាំងស្រុងរបស់ព្រះមហាស្ដេចស្ងតែព្រះអង្គមានសិទ្ធិអ្វីទាំងអស់រហូតដល់រដ្ឋធម្មនុញ្ញដែលចែងថាព្រះអង្គមានសិទ្ធិក្នុងការលើកលែងទោសនោះក៏ sob ថ្ងៃឯងលោកហ៊ុនសែន ក៏ហិតសិទ្ធិព្រះអង្គរហូតដល់ព្រះអង្គគ្មានសិទ្ធិស្នើលើកលែងទោសអ្វីទាំងអស់ក្រៅពីធ្វើតាមការសម្រេចរបស់គណៈរដ្ឋមន្ត្រីអញ្ចឹងហើយមានការអយុត្តិធម៌ធ្ងន់ធ្ងរធំធេងណាស់សម្រាប់ព្រះមហាសັດយើងដែលមានអ្នកខ្លះគេទម្លាក់កំហុសលើព្រះអង្គថាព្រះអង្គមិនជួយដោះស្រាយបញ្ហាជាតិដែលធៀបពិត ព្រះមហាក្សត្រយើងសបថ្ងៃព្រះអង្គមានសິດសម្ bracht អ្វីទាំងអស់ព្រះអង្គសឹងតែគន់តែជានិមិត្តរូបនៃប្រទេសជាតិដែលសបថ្ងៃនេះគេបានកាត់បន្ថយលុបបំបាត់អំសិទ្ធិអំណាចរបស់ព្រះអង្គធ្ងន់ធ្ងរណាស់ចំណែកនយោបាយរដ្ឋមន្ត្រីសឹងតែយកអំណាចទាំងអស់របស់រដ្ឋយើងកាន់ក្នុងដៃចឹងវាប្រហាក់ប្រហែលនឹងប្រធានាធិបតីនៃប្រទេសដទៃហើយពីពួកអំណាចទាំងអស់លើកលែងតែការចុះហត្ថលេខារបស់ប្រមុខរដ្ឋហើយ តាមតាមច្បាប់របស់ខ្មែរគឺការហត្ថលេខារបស់ប្រមុខរដ្ឋតាមសំណើរបស់គណៈរដ្ឋមន្ត្រីទៅទៀតឲ្យតែគណៈរដ្ឋមន្ត្រីស្នើទៅប្រមុខរដ្ឋមិនអាចនិយាយថាណូបានទេប្រមុខរដ្ឋត្រូវតែល ਾਇ ព្រះហស្ថលេខាទៅលើនឹងអញ្ចឹងប្រព័ន្ធរបស់យើងនេះវាសឹងថាຢາກនិយាយពីសាសម្ញគឺថាព្រះមហាសត្វដូចលេខារបស់គណៈរដ្ឋមន្ត្រីអញ្ចឹងឲ្យតែស្នើទៅត្រូវតែសញាក់ត្រូវតែសញាក់អញ្ចឹងមានន័យថាលោកគុនសាញ់ មានអំណាចទាំងអស់នាយករដ្ឋមន្ត្រីខ្មែរមានអំណាចធំធេងណាស់អញ្ចឹងហើយអំណាចធំធេងនេះហើយដែលលំដាប់នៅប្រទេសដតៃនាយករដ្ឋមន្ត្រីលំដាប់ទី2ក្នុងប្រទេសដែរស្មានប្រទេសកម្ពុជានាយករដ្ឋមន្ត្រីសឹងតែលំដាប់ទី1ទោះបីជាផ្លូវការព្រះមហាសត្វជាលំដាប់ទី1ក៏ដោយតែព្រះអង្គឥតមានអំណាចឥតមានអីពិតដូចនាយករដ្ឋមន្ត្រីទេ ចឹងការកាន់ដំណាក់ដ៏យូលុងរបស់នយោរដ្ឋមន្ត្រីគឺជាគោលថ្នាក់ណាស់សម្រាប់ប្រទេសកម្ពុជាយើងហើយដូចយើងបានមើលឃើញហើយជំងឺសង្គមទាំង lain ទាំងអស់គឺចេញមកពីនឹងទោះបីលោកនយោរដ្ឋមន្ត្រីនឹងក៏ល្អក៏ដោយក៏មនុស្សបាក់ពួកនយមគ្រោះសារនយមនៅជំនវិញគាត់គឺជាមនុស្សអាក្រក់រំរឹកគាត់ជំរុញឲ្យគាត់ធ្វើជាអំពើបេដដាស់ដោយអត់ដល់ខ្លួនទេហើយគាត់ក៏រួមចំណាយនៃការខុសដែរពីព្រោះគាត់កាន់ដំណាក់យូគាត់ ត្រូវគេបិទភ្នែកក៏គេបិទច្រមុះត្រូវគេកោបលាបពណ៌ឲ្យគ្រឿងតែពណ៌ល្អពណ៌ស្អាតចឹងហើយធ្វើឲ្យពុរដ្ឋខ្មែរយើងចាប់ដើមមានយល់ខាអំណាចរបស់មេដឹកនាំដែលយើងមើលក្នុងប្រវត្តិសាស្ត្រយើងឃើញហើយប្រទេសកម្ពុជាយើងចរិតខ្មែរយើងយើងដឹងហើយហើយយើងក៏មិនតូចចរិតខ្មែរសំបីតែពិភពលោកក៏គេទទួលស្គាល់បញ្ហានេះដែរ ឥទិញហក់ខ្ញុំសូមលើកអំពីទ្រឹស្ដីមួយរបស់លោក Montesquieu គាត់គឺជាបីដាននៃវិជាសាស្ត្រនយោបាយមកពិភពលោកស្គាល់គាត់ទាំងអស់គឺគេចាត់ទុកជាបីដានយើងដឹងហើយគឺចិត្តសំខាន់ណាស់ហើយទ្រឹស្ដីគាត់ងត់និយាយដែរគាត់ថាមនុស្សណាក៏ដោយស្រឡាញ់អំណាចណាស់បើច្បាប់មិនកំហិតទេគឺអំណាចនឹងវាទៅអញ្ចឹងហ្មងណាព្រោះគាត់យល់ថាសារជាតរបស់មនុស្ស បាល់កាលណាបានអំណាចនៅក្នុងដៃរបស់ខ្លួនហើយមនុស្សនោះនឹងតស៊ូដើម្បីរក្សាអំណាចនោះលុះដំណក់ឈាមចុងក្រោយឃើញនៅអំណាចផ្ដាច់ការពីដើមអញ្ចឹងមនុស្សយើងទៅបានអំណាចហើយញៀននឹងអំណាចហើយនឹងតស៊ូដើម្បីកាន់កាប់នឹងអំណាចដល់ដំណក់ឈាមចុងក្រោយដល់សាររឿងនឹងហើយបានគ្រប់ប្រទេសទាំងអស់គេឲ្យច្បាប់កំណត់ វាកំណត់អណត្តិរបស់ជីវិស័យគឺពិធីនីតិប្បញ្ញត្តិគ្រប់រាជ្យឯងមានអំណាចគ្រប់ដណ្ដប់ក្នុងប្រទេសទាំងអស់អញ្ចឹងដើម្បីរក្សាមុខមាត់របស់អស់លោកព្រោះថាបើសិនជាត្រូវគេទាញតម្លាក់ដោយបដិវត្តឬទាញតម្លាក់ដោយរដ្ឋបហាឬទាញតម្លាក់ដោយបាស់បាវរបស់បាជាពលរដ្ឋវានឹងនាំឲ្យបាក់មុខបាក់មុខទៅគាត់នឹងតស៊ូវិញហើយទៅជាសង្គ្រាមស៊ីវិលឬកាប់ចាក់គ្នាយ៉ាងសាហាវអញ្ចឹង ដើម្បីរក្សាមុខមាត់អ្នកណាក៏ដោយធ្វើល្អប៉ុណ្ណាក៏ដោយនៅសហរដ្ឋអាមេរិកជាដើមគេធ្វើគំរូគឺគេកំណត់អាណត្តិតែពីអាណត្តិហើយទៅតែចុះពីអាណត្តិមួយឆ្នាំអាណត្តិ4ឆ្នាំពីអាណត្តិ8ឆ្នាំត្រូវតែចុះមិនអាចមានករណីលើកឡើងបានទេហើយខ្ញុំសូមការអនុញ្ញាតរបស់ពេលវេលាសូមបន្តនៅភិកមួយទៀតនៅក្នុងរឿងនៃការកំណត់អាណត្តិនយោបាយរដ្ឋមន្ត្រីនេះបាទ សូមអរគុណញឹមសូមជំរាបលា